Xong chim biệt xua con con ta ác ní cha ác con xong lập ngay thầm mây bên ní dường bàn to chụp chung khả ní mà đồng tiền ta con ta ác ní nhằm hà bê bật hai lần ấy cha nơi thầy ní dường này tự tù hà khẳng bằng lần bị nhiên được chứ nế nơi bê đề con sạp xong sạp đòi dô cho tục đá xong một con ta ác ní tự tù bàn nơi cầm lang tự tù bàn nơi gần nhà bì bật ác cha ai lần ní xong con bàn tự bàn to sạp bật bò bà chăm thầm ngay chung mùi nhìn này cử tầng ác ní ប្រពោប្រចាំថ្ងៃថ្ងៃទី7ខែមេសាចំណងជើងព្រះបន្ទូលសន្យានៅពេលគេងកូននឹងចូលដំណេកដោយអត់ភ័យខ្លាចហើយដេកលងលក់យ៉ាងស្កប់ស្កល់ព្រះគម្ពីរសុភាសិតជំពូក3ខ4៤អាមែនបងប្អូនលេងពុំតាន់អស់ចិត្តផងស្រាប់តែដល់ម៉ោងចូលគេងហើយមានពេលខ្លះយើងមិនតាន់ងងុយគេងផង bọn chàng nơi lên ở bàn dưới, bọn chàng ao nơi nà mà nè ăn sụp hơi rướng, ai bọn đặt bàn tỏ tiền. Bọn tái, luôn rồi bọn bọn trời ca kênh bên mùi dục. Nước tơ bọn ai lên sập bái chỉ riêng rõt ngày. Được chứ nét, cho khăn ông phối, hơi bất thân nèk rồi bọn bọn cho nập chàm thá, bà chìa mà chạp bàn xa nè giá thá, bà ăn năng bà tiên ai bọn vô sập lộ. បបិតប្រជាម្ចាស់ពេលខ្ញុំចូលគេងសូមព្រះអង្គគង់ជាមួយខ្ញុំសូមប្រទានការយល់សប្បុរសល្អមកក្នុងគំនិតរបស់ខ្ញុំផងអាមែនអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលព្រឹកនេះសូមកូនបានបិទភ្នែកហើយយើងនឹងអធិដ្ឋានព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគ៌ទូលបង្គំអរគុណទ្រង់សម្រាប់ព្រះបន្ទូលព្រឹកនេះអរគុណអស់គ្នាស្ដាប់ឮអំពីព្រះបន្ទូលសន្យានៅពេលគេង ព្រះអង្គអើយតាព្រះអង្គសន្យាអ្វីខ្លះជាមួយនឹងកូននៅពេលដែរកូនតាអគ្នាចូលគេងព្រះអង្គអើយពេលខ្លះនៅពេលដែរកូនគេងកូនតែងតែមានអារម្មណ៍ថាភ័យខ្លាចឬក៏យល់សັບអ្វីមួយដែលជាការអាក្រក់ព្រះអង្គអើយនៅពេលដែលកូនគេងសូមមកកូនទទួលបាននៃការការពារពីព្រះអង្គហើយគ្រប់ទាំងដំណេករបស់កូនសូមមកកូនបានគេងលក់យ៉ាងស្កប់ស្កល់ ព្រះអង្គអើយគ្រប់ទាំងដំណេកដែលកូនគេងសូមមកកូនបិទភ្នែកគេងហើយសូមឲ្យកូនទទួលបាននៃការយល់សប្បុរសល្អហើយអ្វីដែលសំខាន់នោះសូមមកកូនទាំងអស់គ្នាទទួលបាននៅការការពារពីព្រះអម្ចាស់ជារៀងរាល់ថ្ងៃសូមកុំឲ្យកូនមានការភ័យខ្លាចឬក៏ខ្វល់ខ្វាយអ្វីនោះឡើយសូមមកកូនទាំងអស់គ្នារស់នៅដោយនឹកចាំពីព្រះអម្ចាស់ត្បិតទ្រង់តែងតែគង់នៅជាមួយនឹងយើងខ្ញុំទាំងអស់គ្នា ព្រះអង្គអើយគុណអរគុណទ្រង់គោសុំថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន